ល្ងាចល្ងាចឡើងអត់ដឹងថាទៅណាទេអ្នកនរគ្នាអាចមកកន្លែងនេះជាមួយខ្ញុំបានធានាថាឆ្លាស់មុខឆ្លាស់មាត់ហើយអារម្មណ៍ល្អហ្មងសំខាន់អត់ចាំបាច់ចាយលុយទេហើយនេះខ្ញុំទៅល្ងាចនេះគឺទៅភ្នំក្រោមឥឡូវគឺឃើញភ្នំក្រោមតិចតិចអ្នកនរគ្នានេះគឺខ្ញុំជិះពីផ្លូវផ្សារក្រោមមកត្រង់ណាផ្លូវហ្នឹងគឺផ្លូវគេចាក់ថ្មីហើយផ្លូវហ្នឹងធំល្អហើយស្អាតទៀតស្រួលជិះមែនតែនបើនិយាយទៅខ្ញុំមិនមែនទៅតចូលចិត្តមកលេងឥឡូវឥឡូវទេអ្នកនរគ្នាខ្ញុំលេងតាំងពីផ្លូវនេះអត់ទាន់ធ្វើស្អាតអញ្ចេះផ្លូវនៅផ្លូវលំផ្លូវអ្នកភូមិណាផ្លូវកលិកកលុកហើយបែកផុកទៀតប៉ុន្តែមកលេងរហូតដល់ផ្លូវគេធ្វើថ្មីហើយស្អាតហើយនៅលើផ្លូវនេះក៏គេមានរមណីយដ្ឋានផ្ទះខ្នប់នឹងដែរអ្នកនរគ្នាកន្លែងហ្នឹងកន្លែងញ៉ាំអីជុំគ្នាមកហូបកំងអីអញ្ចឹងណាតែបើយើងអត់ចង់ញ៉ាំនៅហ្នឹងយើងអាចទៅលេងនៅមុខទៀតឬក៏ញ៉ាំអីតាមផ្លូវបែបមីឆាខ្យងអាំងខ្យងអីនៅតាមផ្លូវក៏បានដែរហើយអ្នកខ្លះទៀតនេះអ្នកនរគ្នាឃើញក្នុងវីដេអូអញ្ចឹងណាគេចូលតាមវាស្រែវាស្រែហ្មងហើយគេខ្ចប់អឺមហូបខ្ចប់អីគេខ្ចប់កតេលដាក់រឹងដាក់អីទៅអង្គុយលេងនៅនឹងមើលថ្ងៃលិចនិយាយទៅអូយធម្មជាតិអែមមែនតើហ្មងអ្នកគ្នាខ្ញុំចូលចិត្តខ្លាំងហ្មងណាហើយគោលដៅខ្ញុំថ្ងៃនេះគឺខ្ញុំទៅកពូលភ្នំក្រៅហ្មងអ្នកគ្នាដោយសារតខ្ញុំមកលេងញឹកហើយប៉ុន្តែខ្ញុំអត់ដែលសូវទៅលើកំពូលភ្នំក្រោមហ្នឹងខ្ញុំអត់ដឹងថាលើលើកំពូលភ្នំក្រោមហ្នឹងទេសភាពស្អាតហើយកន្លែងអង្គុយអែមអញ្ចឹងឯងទេសភាពទៅតាមជើងភ្នំយើងគេមានផ្ទះមួយមួយអញ្ចឹងទៅហើយនេះផ្លូវឡើងហើយអ្នកនរគ្នាហើយនៅតាមផ្លូវឡើងហ្នឹងគឺអត់ចោតហ្មងទេស្រួលឡើងយើងជិះម៉ូតូឡើងក៏បានជិះកង់ឡើងក៏បានអ្នកខ្លះគេជិះកង់ហាត់ប្រាណអញ្ចឹងណាហើយនៅតាមដងផ្លូវហ្នឹងគេគេមានលក់របស់ញ៉ាំដែរមានរបៀបដូចស្រុកស្រែអញ្ចឹងណាមានខ្យងអាំងមានកពឹសចៀនមានអង្កែបបោកមានអីទៅភិកច្រើនគ្រឿងក្លែមហើយគ្រឿងក្លែមហ្នឹងត្រូវហ្មងហើយនេះផ្លូវឡើងមកហើយនៅតាមផ្លូវឡើងមកហ្នឹងគឺគេអង្គុយតាំងពីដើមផ្លូវរហូតដល់កពូលហ្មងអ្នកនរគ្នាសម្បូរកន្លែងអង្គុយណាគេមានកតេលជួលមានរឹងជួលនិយាយទៅអែមហ្មងនិយាយមែនទៅជុំគ្នាក៏សប្បាយទៅ relax មើលថ្ងៃលិចតែពីរនាក់ហ្នឹងក៏អែមដែរហើយនេះខ្ញុំមកភិកច្រើនហ្នឹងគឺខ្ញុំអង្គុយទៅតាមនេះអីចឹងទេខ្ញុំអត់ដែលឡើងទៅដល់លើទេឥឡូវថ្ងៃហ្នឹងគឺខ្ញុំឡើងទៅដល់លើម្ដងតាមពិតទៅទៅលើហ្នឹងក៏ធ្លាប់ឡើងដែរប៉ុន្តែភាគច្រើនទៅទៅវត្តឥឡូវយើងអត់លេងទៅវត្តគឺយើងបត់ស្ដាំឡើងមកខាងលើនេះវិញអ្នកនរគ្នាសិតតែម៉ូតូនិងឡានហ្មងខ្ញុំមកបានពីរដងហើយនិយាយទៅគឺលយមែនតើអ្នកនរគ្នាមកដល់លើនេះហាគឺគេអង្គុយមើលថ្ងៃលិចនិងអង្គុយមើលអង្គុយញ៉ាំអីអ្នកខ្លះវិញគេមកអាំងសាច់លើនឹងទៀតហ៎តែបើយើងអត់មានម្ហូបទេនៅនឹងក៏គេមានកន្លែងលក់ដែរតែឥឡូវយើងមកមើលថ្ងៃលិចសិនអ្នកនរគ្នានេះគឺម៉ោង5កន្លះណាគឺថ្ងៃអត់ទាន់លិចមែនតើនេះគឺយើងនឹងអាចមើលឃើញថ្ងៃនៅឡើយទេនិយាយទៅគឺទេសភាពស្អាតខ្លាំងណាស់អ្នកនរគ្នាដឹងនិយាយថាមិនទេស្អាតមែនតើហ្មងហើយសំខាន់ណាភ្នំក្រោមគឺទី1គឺយើងងាយស្រួលឡើងអ្នកនរគ្នាអត់ទាបពេកក៏អត់ខ្ពស់ពេកដែរផ្លូវឡើងគឺងាយស្រួលទេសភាពស្អាតហើយកន្លែងអង្គុយក៏ស្អាតស្រួលនិយាយទៅមួយសេតហ្មងគឺខ្ញុំចូលចិត្តងាកងាកឡើងគឺចូលចិត្តមកអង្គុយមើលថ្ងៃលិចមើលទេសភាពនៅនឹងហើយនៅនឹងក៏គេមានលក់នំកញ្ជិបកញ្ចប់អីអាតេះអញ្ចឹងណាហើយនឹងគ្រឿងក្លែមដូចខ្ញុំនិយាយអញ្ចឹងមានយហឺអាំងមានសាច់អាំងមានអីអញ្ចឹងតិចតួចទៅហើយបើយើងអត់ចង់ញ៉ាំអស់ហ្នឹងទេគឺគេមានម្ហូបកំងដែរដូចបុកល្ហុងបុកមីឆាក្តៅអីក៏គេមានដែរប៉ុន្តែគេមិននៅលើហ្នឹងគេយកពីក្រោមឲ្យយើងឥឡូវខ្ញុំនាំអ្នកនរគ្នាទៅមើលប្លង់មួយខាងទៀតនៅខាងទន្លេម្ដងប្លង់ដែលខ្ញុំដើរទៅហ្នឹងគឺប្លង់ខាងទន្លេហើយប្លង់មួយខាងទៀតហ្នឹងគឺប្លង់ទៅមើលទៅខាងទីក្រុងខាងក្រុងយើងអត់ទាន់មើលឥឡូវទេវាអត់ទាន់ស្អាតយើងចាំយប់ចាំយើងទៅមើលឥឡូវយើងមកអង្គុយមើលប្លង់ខាងទន្លេសិនប្លង់ខាងទន្លេនេះយើងមើលទៅឃើញមានវាលស្រែមានផ្ទះប្រជាជនតូចតូចនៅនឹងច្រើនមែនតែនហ្មងហើយដូចខ្ញុំនិយាយចឹងដដែលដដែលចឹងអ្នកនរគ្នានៅលើភ្នំកពូលភ្នំក្រោមហ្នឹងណាអ្នកនរគ្នាកុំបារម្ភថាមនុស្សទៅច្រើនប៉ុណ្ណាក៏មានកន្លែងអង្គុយដែរដោយសារតែថ្មថ្មនៅលើភ្នំហ្នឹងគឺថ្មកដប់កដប់គេហ្នឹងគឺថ្មដើម្បីងាយស្រួលអង្គុយហ្មងប្រឡោះកលៈណាក៏ស្រួលអង្គុយក៏អាចអង្គុយបានដែរតែសភាពគេវិញគឺដូរតាមរដូវកាលហ្មងរដូវកាលនេះអញ្ចឹងគឺខៀវស្ងាត់អញ្ចឹងណាអ្នកនរគ្នាមានអឺវាលស្រែមានផ្ទះប្រជាជនហើយមានបឹងមានបួហើយយើងអាចមើលឃើញទៅដល់កតុយភ្នែកសសនឹងជាប់ជើងមេឃហ្នឹងណាអាហ្នឹងមិនជើងមេឃអ្នកនរគ្នាគឺទឹកទលេទឹកទលេសលហាអញ្ចឹងទៅតែបើខែទឹកឡើងវិញគឺឃើញទឹកសលហាអញ្ចឹងហើយឃើញផ្ទះអណ្ដែតទឹកនៅលើនឹងនិយាយទៅស្អាតគ្រប់រដូវកាលហ្មងហើយសំខាន់ខ្យល់ត្រជាក់សាហាវហើយរហូតមកដល់ពេលយប់គឺយើងមកមើលប៉ែកខាងទីក្រុងវិញម្ដងប៉ែកខាងនេះគឺយើងអាចមើលឃើញភ្លើងនិយាយទៅគឺភ្លើងស្អាតមែនតើនៅខាងក្រៅមើលស្អាតជាងមើលក្នុងក្នុងភ្នែកយើងក្នុងកាមេរ៉ាទៀតហើយនេះខ្ញុំ zoom កត្រកវិលនៅនៅភូមិវប្បធម៌អ្នកនរគ្នាយើងអាចមើលឃើញកត្រកវិលនឹងទៀតណា zoom ពីលើភ្នំទៅ ហើយដូចខ្ញុំបញ្ជាក់ដែរដែរអញ្ចឹងណាអ្នកនរគ្នាមើលនៅក្រៅគឺស្អាតជាងក្នុងទូរស័ព្ទមើលខាងក្រៅគឺភ្លេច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 ដូចអំពិលអំពែកអញ្ចឹងណាដូចអ្នកនរគ្នាមើលឃើញមើលរឿងកូរ៉េហ៎ដូចនៅសេអ៊ូលគេមើលពីកំពូលភ្នំទៅឃើញភ្លើងភ្លឹបភ្លឹបភ្លឹបផ្លែតនៅតាមផ្ទះតាមអីអញ្ចឹងណាវាទៅលយហ្មង He's a thing I tell you that. Hello.